របៀបបបផ្កាឈូកថ្មីព្រះគូមានច្រើនបែបណាស់ពុកម៉ែបងប្អូនគឺខុសគ្នាទៅតាមម៉ូដក្បាច់និងរបៀបបត់របស់មនុស្សម្នាក់ម្នាក់អូខេថ្ងៃនេះត្រីមកបង្ហាញអំពីទឹកដៃបបផ្កាឈូកខ្លះៗរបស់ត្រីមិនមែនជាអ្នកជំនាញឬក៏បត់ស្អាតអីទេប៉ុន្តែគ្រាន់តែចូលចិត្តបបផ្កាតាំងពីតូចហើយក៏ហ៊ានចេះបានមិនក្បាច់ដែរអញ្ចឹងដើម្បីរៀបបបផ្កាឈូកបានគឺយើងត្រូវតែទិញផ្កាឈូកសិនត្រីនឹងម៉ាក់ទិញយ៉ាងច្រើនតាមតិចដោយសារតែនៅពេលដែលយើងបត់ហើយនឹងគឺយកផ្កាឈូកទាំងអស់យកទៅថ្វាយព្រះពេលដែលឃើញផ្កាពេលទៅដល់វត្តដែលជាទីកន្លែងស្ងប់ស្ងាត់និយាយទៅកង្វល់ក៏បានកាត់បន្ថយអស់ 50% ហើយដែរដើរចុះដើរឡើងកន្លែងនេះគឺមលប់ល្អចឹងយើងក៏អង្គុយបបផ្កាហ្នឹងហ្មងតោះឥឡូវហ្នឹងគឺយើងចាប់ផ្ដើមម៉ូតទី1ខ្ញុំមិនដឹងថាម៉ូតទី1ឈ្មោះអីទេតែគ្រាន់តែថាយើងបត់តំបកឈូកហ្នឹងពាក់កណ្ដាលស្មើហើយយើងបត់ប្រហែលជា4 5តំបកឈូកទៅបានហើយហើយនៅសល់កពុំកណ្ដាលតែតែមិនដែរតោះឥឡូវយើងចុះដល់ម៉ូតទី2ម៉ូតទី2ហ្នឹងគឺយើងបត់តំបកឈូកពាក់កណ្ដាលស្មើដូចគ្នាប៉ុន្តែយើងបត់ឲ្យដល់បដូរតែម្ដងការបត់ផ្កាឈូកគឺទីមទីយើងប្រើដៃថ្នមហើយត្រូវតែមានភាពអត់ធ្មត់តែនតែនតាស្អាតទេពុកម៉ែបងប្អូនម៉ូតនេះម៉ូតនេះឯឃើញមានគេបត់ទេប៉ុន្តែគឺវាសកត់ស្គមអត់ចងៀងចងាងឯស្អាតតោះឥឡូវយើងចូលដល់ម៉ូតទី3ម៉ូតទី3នេះគឺយើងបត់តំបកឈូកជា2ផ្នត់ហើយយើងបត់ជុំវិញផ្កាឈូកតែម្ដងដោយទុកតែកពុំកណ្ដាលទេតែតែមិនដែរម៉ូតនេះម៉ូតនេះអាចឃើញគេបត់ណាអូខេឥឡូវយើងចូលដល់ម៉ូតទី4ម៉ូតទី4នេះគឺយើងបត់តំបកឈូកជា2ផ្នត់ដូចគ្នាប៉ុន្តែយើងបត់ឲ្យអស់តំបកឈូករហូតដល់បដូរខាងក្នុងតែម្ដងតែតែមិនដែរស្អាតអត់ខ្ញុំជឿថាមានអ្នកចេះបត់ច្រើនម៉ូតហ្នឹងបន្ទាប់មកទៀតគឺយើងចូលដល់ម៉ូតទី5តែតែនេះម៉ូតទី5របស់យើងតោះឥឡូវចូលដល់ម៉ូតទី6ម៉ូតនេះគឺដូចម៉ូតទី5ដែរប៉ុន្តែគឺយើងបត់ទៅដល់បដូរខាងក្នុងតែម្ដងម៉ូតនេះគឺយើងចាប់តំបកឈូកចំពាក់កណ្ដាលដើម្បីឲ្យចេញជាកំពូលស្រួយហើយបត់ខាងចុងតំបកឈូកនឹងចូលទៅខាងក្នុងម៉ូតនេះពេលទៅវត្តអាសាឃើញគេបត់លូអើគ្រាន់តែថាទីបត់អសើស្អាតអធិស្ឋានដល់ម៉ូតទី7ហើយម៉ូតនេះគឺម៉ូតដែលទីឆ្នៃយើងបត់លីគ្នាដល់ stop ទី1ឬក៏ stop ខាងក្រៅនឹងគឺយើងបត់ជា2ស្មើជុំវិញផ្កាហើយ stop ទី2គឺយើងកាន់ចំកណ្ដាលតំបកឈូកដោយកាន់ខាងចុងឲ្យស្រួយហើយបត់ចូលទៅខាងក្នុងតែតែម៉ូតនេះគឺវាចេញបែបនេះម្យ៉ាងដែរតើពុកម៉ែបងប្អូនតែតែនេះគឺជាម៉ូតផ្កាឈូកទាំង7ម៉ូតរបស់ត្រីតាមប៉ិតនៅសອບការទៀតថាចង់ឆ្នៃបានប្រមាណម៉ូតជូនពុកម៉ែបងប្អូនតែមេឃភ្លៀងអូចាំងអង្គុយអត់បានយូរទេហើយក៏យកផ្កាដែលបត់ហើយយកទៅថ្វាយព្រះថ្វាយព្រះគឺថ្វាយទាំងភ្លៀងពុកម៉ែបងប្អូនគ្រាន់តែអត់ខ្លាំងទេហិចហិចហិចចឹងណាបើសិនជាពុកម៉ែបងប្អូនមានរបៀបបបផ្កាឈូកស្អាតស្អាតក៏ដូចជាថ្មីថ្មីហ្នឹងចាំមកហៀនត្រីផងទីចង់ចេះទៀតរដងមកថ្វាយបង្គំព្រះដោយចិត្តស្ងប់ស្ងាត់ប៉ុន្តែថ្ងៃនេះមកថ្វាយបង្គំព្រះដោយមានចិត្តមងសៅប៉ុន្តែត្រីតែងតែប្រាប់ខ្លួនឯងថា be strong